លោកបណ្ឌិតមាសនេះបានគូបញ្ជាក់មេរៀនតូចតែខ្លឹមសម្រាប់កម្ពុជានៅក្នុងពិភពលោកមួយដែលពោពេញទៅដោយការប្រកួតប្រជែងមហាអំណាចនិងចំនួនភូមិសាស្ត្រនយោបាយដ៏ក្តៅគគុកលោកបណ្ឌិតមាសនេះបញ្ញវន្តនិងជាអ្នកវិទ្យាសាស្ត្រសង្គមបានលើកឡើងនៅទស្សនវិស័យដ៏គួរឲ្យចាប់អារម្មណ៍មួយដោយជំរុញឲ្យកម្ពុជាក្រឡេកមើលគំរូនៃប្រទេសតូចៗប៉ុន្តែមានឥទ្ធិពលខ្លាំងលើឆាកអន្តរជាតិអ្នកវិទ្យាសាស្ត្រសង្គមដែលយល់ច្បាស់ពីភាពធន់តាមរយៈបទពិសោធន៍រាប់សិបឆ្នាំក្នុងការស្រាវជ្រាវពីអរិយាប័ត្រសង្គមនិងការងើបឡើងវិញរបស់កម្ពុជាក្រោយរបបខ្មែរក្រហមលោកបណ្ឌិតមាសនេះតែងតែផ្ដោតតម្លៃខ្ពស់លើភាពរឹងមាំចេញពីខាងក្នុងនៅក្នុងការធ្វើបទបង្ហាញវិភាគក្នុងពេលថ្មីៗនេះលោកបានផ្សារភ្ជាប់ទ្រឹស្ដីសង្គមវិទ្យាទៅនឹងសន្តិសុខជាតិដោយលើកយកប្រទេសអ៊ីស្រាអែលនិងប្រទេសសិង្ហបុរីមកធ្វើជាឧទាហរណ៍លោកបណ្ឌិតបានសង្កត់ធ្ងន់ថាទោះបីអ៊ីស្រាអែលមានប្រជាជនត្រឹមតែជាង9លាននាក់ប៉ុន្តែពួកគេមានសមត្ថភាពការពារខ្លួននិងហ៊ានប្រឈមមុខនឹងសត្រូវដែលមានចំនួនច្រើនជាងខ្លួនរហូតដល់ទៅ10ដងសម្រាប់លោកបណ្ឌិតនេះមិនមែនជាការជំរុញឲ្យមានសង្គ្រាមនោះទេប៉ុន្តែវាជាមេរៀននៃភាពរឹងមាំខាងបច្ចេកវិទ្យានិងស្មារតីជាតិនិយមដែលប្រទេសតូចៗដូចជាកម្ពុជាគួររៀនសូត្រចំពោះយុទ្ធសាស្ត្រមិត្តជំទិសបែបសិង្ហបុរីក្នុងនាមជាអ្នកអធិប្បាយនិងអ្នកវិភាគបញ្ហានយោបាយសង្គមនិងភូមិសាស្ត្រនយោបាយដែលមានសម្លេងឯករាជ្យនិងតលយៈភាពហើយយល់ពីតម្លៃនៃកិច្ចសហប្រតិបត្តិការលោកបណ្ឌិតមាសនេះក៏បានបង្ហាញពីភាពវៃឆ្លាតរបស់ប្រទេសសិង្ហបុរីក្នុងការប្រើប្រាស់នយោបាយការបរទេសជាខែលការពារខ្លួនលោកបានវិភាគថាសិង្ហបុរីដឹងខ្លួនថាមានផ្ទៃដីតូចដូច្នេះពួកគេមិនផ្ដេកផ្ដួលលើមហាអំណាចណាមួយឡើយប៉ុន្តែបែរជាយកមហាអំណាចទាំងអស់ធ្វើជាសម្ព័ន្ធមិត្តដើម្បីធានាសុវត្ថិភាពជាតិសិង្ហបុរីគ្មានកន្លែងសម្រាប់ហ្វឹកហាត់យន្តហោះចម្បាំងទេប៉ុន្តែគេមានយន្តហោះ F35 រហូតដល់ជិត40គ្រឿងគេសុខចិត្តជួលដីប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ដើម្បីហោះហើរនិងហ្វឹកហាត់នេះជាយុទ្ធសាស្ត្រយោធាដ៏ឆ្លាតវៃមួយលោកបានលើកឡើងជាសំណួរគន្លឹះថាសម្រាប់កម្ពុជាតើនយោបាយការបរទេសរបស់យើងក្នុងពេលអនាគតគួរធ្វើបែបណានេះគឺជាការដាស់តឿនឲ្យអ្នកដឹកនាំនិងយុវជនខ្មែរត្រូវចេះបត់បែនតាមកលៈទេសៈជាពិសេសនៅពេលដែលមហាអំណាចអាចនឹងត្រូវរើគ្នានៅពេលណាមួយក៏បានដើម្បីផលប្រយោជន៍រៀងៗខ្លួនលបែងផលប្រយោជន៍និងមេរៀនមិត្តភាពលើឆាកអន្តរជាតិនៅក្នុងការវិភាគដ៏រសើបលោកបណ្ឌិតមាសនេះបានបង្ហាញពីភាពពិតនៃនយោបាយមហាអំណាចដែលកម្ពុជាមិនអាចមើលរំលងលោកបានឆ្លុះបញ្ចាំងថាទោះបីអាមេរិកបង្ហាញភាពស្និទ្ធស្នាលជាមួយកម្ពុជាក្នុងរូបភាពណាក៏ដោយក៏អាមេរិកនៅតែរក្សាទំនាក់ទំនងយ៉ាងល្អក់ល្អឿនជាមួយប្រទេសថៃដែលជាសម្ព័ន្ធមិត្តយុទ្ធសាស្ត្រយូរអង្វែងរបស់គេជាដដែលអ្វីដែលកាន់តែសំខាន់សម្រាប់កម្ពុជាត្រូវដឹងនោះគឺទំនាក់ទំនងជាមួយប្រទេសចិនទោះបីកម្ពុជាចាត់ទុកចិនជាមិត្តដៃថែបក៏ពិតមែនប៉ុន្តែលោកបណ្ឌិតបានផ្ដល់ជាមេរៀនថានៅពេលកម្ពុជាមានបញ្ហាជាមួយប្រទេសជិតខាងដូចជាប្រទេសថៃចិនអាចនឹងមិនមែនជាបង្អែកដែលជួយយើងបានទាំងស្រុងនោះទេហេតុផលសាមញ្ញនោះគឺប្រទេសថៃមានផលប្រយោជន៍សេដ្ឋកិច្ចនិងយុទ្ធសាស្ត្រធំធេងជាងសម្រាប់ចិនបើធៀបនឹងកម្ពុជាលោកបណ្ឌិតចង់បង្ហាញថាផលប្រយោជន៍ជាតិគឺជាបន្ទាត់ខំចែកមិត្តភាពមហាអំណាចអាចជាមិត្តរបស់យើងផងនិងជាមិត្តរបស់គូចំនួនយើងផងអាស្រ័យទៅតាមទំហំផលប្រយោជន៍ដែលគេទទួលបានដូច្នេះការពឹងផ្អែកលើមហាអំណាចតែមួយមុខគឺជាហានិភ័យដែលទាមទារឲ្យកម្ពុជាត្រូវចេះពង្រឹងខ្លួនឲ្យខ្លាំងនិងមានយុទ្ធសាស្ត្របត់បែនដូចសិង្ហបុរីដើម្បីកុំឲ្យខ្លាយខ្លួនជាកូនជញ្ជីងដែលគេអាចនឹងបោះបង់ចោលនៅថ្ងៃណាមួយបទបង្ហាញវិភាគរបស់លោកគឺជាការដាស់ស្មារតីឲ្យកម្ពុជាត្រូវពង្រឹងខ្លួនឯងឲ្យខ្លាំងដូចអ៊ីស្រាអែលនិងមាននយោបាយការបរទេសវៃឆ្លាតដូចសិង្ហបុរីខ្ញុំបាទ 84 Today ប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីៗអំពីពិភពលោកបច្ចេកវិទ្យានិងព្រឹត្តិការណ៍សំខាន់ៗសូមកុំភ្លេចតាមដាន Channel YouTube និង Facebook Page 84 Today